ពិតជាតស៊ូខ្លាំងណាស់បាទមិនខ្មាស់គេឡើយតស៊ូជិះកង់កញ្ចាស់ទៅរៀន4ឆ្នាំ រហូតទទួលបានជោគជ័យទាំងស្នាមញញឹមកង់សម្លាញ់អ្នកគឺជាសម្លាញ់ខ្ញុំ4ឆ្នាំអរគុណគ្រប់យ៉ាងដែលឯងតែងជាជូនខ្ញុំទៅរៀននិងគ្រប់ទីទីដែលខ្ញុំចង់ទៅ នេះគឺជាប្រយោគបង្កប់ទៅដោយអត្ថន័យរបស់និស្សិតម្នាក់ឈ្មោះថាហៀបហំបានបញ្ចប់បរិញ្ញាបត្រអក្សរសាស្ត្រអង់គ្លេសបាទអក្សរសាស្ត្រខ្មែរបានប្រឡងនៅលើបណ្ដាញសង្គម Facebook ធ្វើឲ្យមានមនុស្សរាប់ពាន់នាក់បាទក្តុកក្តួល និងរំភើបចិត្តជាខ្លាំងចំពោះការតស៊ូមិនបោះបង់ការសិក្សារបស់និស្សិតម្នាក់នេះហ៊ាមហមជិះកង់ទៅរៀនដីរាប់គីឡូម៉ែត្រក្នុងមួយថ្ងៃមួយថ្ងៃដើម្បីទៅសាលានិងទៅទីកន្លែងផ្សេងៗនៅភ្នំពេញ ហៀបហំមិនខ្មាស់គេឡើយបើទោះបីជាខ្លួនមិនមានរថយន្តម៉ូតូទំនើបដូចជាគេត្រូវមានកង់កាចាស់មួយរូបបាទនាំគេទៅទប់បាទទៅទប់គ្រប់ទីកន្លែងគឺគ្រប់គ្រាន់ហើយនិស្សិតហួចហងបានអរគុណដល់អ្នកជុំវិញខ្លួនដែលនាំឲ្យគេមានថ្ងៃ